លោកអ៊ុនសុផលត្រូវបានរាជរដ្ឋាភិបាលផ្ដល់សេចក្តីទុកចិត្តតែងតាំងមកតំណែងជាអភិបាលរងស្រុកជ័យសែននៅរសៀលថ្ងៃទី8ខែឧសភាឆ្នាំ2024នេះនៅសាលប្រជុំរដ្ឋបាលស្រុកជ័យសែនមានរៀបចំពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងនៃគណៈអភិបាលស្រុកជ័យសែនក្រោមអធិបតីភាពអាយដាមគឹមរិទ្ធីអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារដោយមានការចូលរួមពីសំណាក់លោកអភិបាលរងខេត្តលោកស្រីជាអភិបាលរងអភិបាលរងស្រុកថ្នាក់ដឹកនាំមន្ទីរអង្គភាពពាក់ព័ន្ធមួយចំនួនក្រុមប្រឹក្សាស្រុកឃុំកងកម្លាំងទាំង3និងមន្ត្រីរាជការសាលាស្រុកជាច្រើនរូបថ្លែងក្នុងឱកាសនោះអាយដាមគឹមរិទ្ធីបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃរដ្ឋបាលស្រុកកងកម្លាំងទាំង3ព្រមទាំងក្រុមប្រឹក្សាឃុំអាជ្ញាធរដែនដីដែលបានខិតខំសហការចូលរួមអនុវត្តទូនីតិភារកិច្ចសិទ្ធិអំណាចនិងការទទួលខុសត្រូវក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋការងារអភិវឌ្ឍនៅមូលដ្ឋានការធានារក្សាសន្តិសុខសណ្តាប់ធ្នាប់សុវត្ថិភាពសាធារណៈការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រប់ប្រភេទការការពារធនធានធម្មជាតិព្រៃឈើជលផលតំបន់ការពារធម្មជាតិជាពិសេសគោលនយោបាយភូមិឃុំមានសុវត្ថិភាពរហូតទទួលបានលទ្ធផលល្អប្រសើរគួរឲ្យកត់សម្គាល់ទន្ទឹមនឹងនេះដែរអាយដាមក៏បានសម្ដែងការអបអរសាទរចំពោះលោកអ៊ុនសុផលដែលត្រូវបានរាជរដ្ឋាភិបាលផ្ដល់សេចក្តីទុកចិត្តតែងតាំងមុខតំណែងជាអភិបាលរងស្រុកជ័យសែនហើយការតែងតាំងនេះស្របតាមគោលការណ៍ច្បាប់លិខិតបទដ្ឋានគតិយុត្តនឹងជាតម្រូវការចាំបាច់ក្នុងការធានាបាននូវនិរន្តរភាពប្រសិទ្ធភាពនៃការគ្រប់គ្រងនិងការដឹកនាំរដ្ឋបាលស្រុកជ័យសែនអាយដាមអភិបាលខេត្តព្រះវិហារបានផ្ដាំផ្ញើដល់អភិបាលរងស្រុកដែលទើបតែងតាំងថ្មីត្រូវពង្រឹងការអនុវត្តទូនីតិភារកិច្ចរបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់និងការរៀបចំលក្ខណៈសម្បត្តិនានាក្នុងនាមជាថ្នាក់ដឹកនាំបន្តខិតខំកសាងសមត្ថភាពនិងការអភិវឌ្ឍឲ្យបានពេញលេញក្នុងនាមជាថ្នាក់ដឹកនាំស្រុកដើម្បីជួយការងាររដ្ឋបាលស្រុកឲ្យកាន់តែមានប្រសិទ្ធភាពនៅក្នុងឱកាសនោះអភិបាលរងស្រុកថ្មីដែលទើបទទួលការប្រកាសតែងតាំងលោកអ៊ុនសុផលបានធ្វើការបដិញ្ញាចិត្តនិងខិតខំពង្រឹងការងារផ្តល់សេវានានារួមទាំងសេវាសាធារណៈសេវារដ្ឋបាលនិងសេវាសង្គមការអនុវត្តការងារការផ្តល់សេវានៅការិយាល័យច្រកចេញចូលតែមួយនៅស្រុកនិងបន្តការងារច្រកចេញចូលតែមួយនៅឃុំឲ្យបានត្រឹមត្រូវឆាប់រហ័សឆ្លើយតបទៅនឹងតម្រូវការប្រជាពលរដ្ឋនៅមូលដ្ឋាននៅក្នុងឱកាសនោះដែរអាយដាមគឹមរិទ្ធីក៏បានប្រគល់រថយន្តមួយគ្រឿងជូនរដ្ឋបាលស្រុកជ័យសែនដើម្បីជាមធ្យោបាយសម្រាប់ការពារសន្តិសុខសណ្តាប់ធ្នាប់សាធារណៈអន្តរាគមន៍ដោះស្រាយវិវាទនានានិងផ្តល់សេវាជូនប្រជាពលរដ្ឋនៅមូលដ្ឋានផងដែរ